ៅថ្ងៃទី15ឧសភាខាងមុខនេះប្រទេសសង្ហបុរីនឹងបិទទំព័រប្រវត្តិសាស្ត្រនៃការកាន់អំណាចពីឪពុកមកកូនដោយនាយករដ្ឋមន្ត្រីលីសៀនឡុងសម្រេចផ្ទេរអំណាចរបស់លោកឲ្យលោកឡរ៉ែនវងដែលជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបន្តតំណែងដល់កំពូលនេះខុសពីឪពុករបស់លោកដែលគេស្គាល់ថាជាស្ថាបនិកប្រទេសសង្ហបុរីបានកាន់អំណាច31ឆ្នាំហើយធ្លាប់ឃោសនាណែនាំជាសាធារណៈថាលោកផ្ដល់ឱកាសឲ្យកូនកូនលោកទាំងអស់ត្រៀមសម្រាប់កិច្ចការកំពូលប្រទេសនេះដែលទីបំផុតលោកលីសៀនឡុងពិតជាក្រាំងឈ្មោះជានាយករដ្ឋមន្ត្រីប្រទេសបាន19ឆ្នាំមែននោះគឺបរិះរុកនេះមិនមានការផ្ទេរអំណាចឲ្យទៅកូនដែលនាំឲ្យសង្ហបុរីស្ថិតក្រោមការដឹកនាំពីមួយជំនាន់ទៅមួយជំនាន់នៃត្រកូលលីនោះទៀតទេតើហេតុអ្វីបានជាលោកលីសៀនឡុងដែលមានកូនដល់ទៅ4រូបមិនក្តាប់ឱកាសនឹងផ្ទេរអំណាចជូនកូនរបស់លោក Seven Info បានរកឃើញនៅចំណុចដែលអាចឆ្លើយតបបានចំពោះសំណួរនេះតែវាមានសាវតារឿងជាដើមហេតុដែលយើងគួរដឹងជាបឋមខ្លះៗដែលខ្ញុំសូមក្រុមការងារវិភាគព្រឹត្តិការណ៍អន្តរជាតិរៀបរាប់ខ្ញុំគិតថាជាមូលដ្ឋាននៅក្នុងការវិភាគឬបកស្រាយយើងមិនគួររំលងនៅក្នុងការយល់ដឹងអំពីលក្ខណៈសំខាន់4យ៉ាងគឺភូមិសាស្ត្រប្រជាសាស្ត្រសេដ្ឋកិច្ចមុននឹងយើងអាចធ្វើការនិយាយអំពីលក្ខណៈនយោបាយរបស់ប្រទេសនោះបានដូច្នេះអនុញ្ញាតឲ្យយើងខ្ញុំនិយាយអំពីភូមិសាស្ត្ររបស់ប្រទេសសង្ហបុរីសង្ហបុរីគឺជាកោះតូចមួយដែលមានផ្ទៃដី 727.7 គីឡូម៉ែត្រការ៉េកោះនេះតូចណាស់ស្ថិតនៅជ្រោយខាងត្បូងនៃឈូងសមុទ្រម៉ាឡាកាក៏ប៉ុន្តែវាមានអំណោយផលភូមិសាស្ត្រដោយទីតាំងគឺជាទីតាំងផ្លូវទឹកដ៏មមាញឹកបំផុតផ្នែកធុរកិច្ចឬផ្នែកដឹកជញ្ជូនរបស់ពិភពលោកប្រវត្តិនៃកោះនេះគឺវាធ្លាប់ជ្រកក្រោមការកាន់កាប់របស់ជ្វារបស់សៀមរបស់អង់គ្លេសរបស់ម៉ាឡេការធ្លាក់នៅក្នុងការកាន់កាប់ចុងក្រោយរបស់ម៉ាឡេនោះគឺស្ថិតនៅក្នុងសម័យប្រវត្តិទំនើបហើយវាមានការដោះដូរម្ចាស់អាណានិគមដូចជាការគ្រប់គ្រងដោយអង់គ្លេសហើយអង់គ្លេសបានរៀបចំកោះមួយនេះឲ្យធ្វើជាកន្លែងកំពង់ផែទាំងពាណិជ្ជកម្មផងនិងកន្លែងយោធាផងក្រៅតពីអង់គ្លេសមានប្រទេសប្រចាំលោកមួយទៀតគឺសហរដ្ឋអាមេរិកតែកាលពីជំនាន់សង្គ្រាមវៀតណាមគឺសង្គ្រាមក្នុងកំឡុងឆ្នាំ1955ដល់ឆ្នាំ1975នោះបានសហរដ្ឋអាមេរិកបានប្រើប្រាស់ទីតាំងនោះគឺជាមូលដ្ឋានទ័ពអាកាសរបស់ខ្លួនដូច្នេះយើងអាចមើលឃើញថាទំនាក់ទំនងផ្នែកយោធាជាទំនាក់ទំនងដ៏សំខាន់ជាទំនាក់ទំនងបែបផលប្រយោជន៍គឺសង្ហបុរីមានជាច្រើនជាមួយនឹងប្រទេសលោកខាងលិចម្ល៉េះហើយទំនាក់ទំនងរបស់សហបុរីមកទល់បច្ចុប្បន្ននេះវាមិនអាចបដិសេធបានទេថាមានភាពជិតស្និទ្ធហើយងាយនឹងលូតលាស់ជាប្រទេសដទៃវាក៏សំខាន់ផងដែរនៅក្នុងការនិយាយអំពីតើដោយម្ដេចដែលសង្ហបុរីអាចផ្ដាច់ខ្លួនចេញពីប្រទេសម៉ាឡេបានព្រោះវាមានការពាក់ព័ន្ធជាមួយនឹងលោកលីខ្វាន់យូសង្ហបុរីគឺជារដ្ឋមួយនៅក្នុងចំណោមរដ្ឋដទៃទៀតរបស់ម៉ាឡេព្រោះម៉ាឡេគឺជារដ្ឋសហព័ន្ធហើយនៅពេលដែលម៉ាឡេស៊ីបានទទួលឯករាជ្យពីចក្រភពអង់គ្លេសនៅក្នុងថ្ងៃទី31សីហាឆ្នាំ1957នៅក្នុងពេលនោះលោកលីខ្វាន់យូហើយនឹងបរិសម្ភារដ៏សំខាន់ផងដែរគឺលោកយូសអ៊ីសាបានទាមទារផ្ដាច់សង្ហបុរីនឹងពីសហព័ន្ធម៉ាឡេស៊ីដែលកន្លងម៉ាឡេស៊ីដឹកនាំដោយបរិសម្ភារឈ្មោះថាតុនគូអាប់ឌូរ៉ាម៉ាន់ការទាមទារឯករាជ្យរបស់សង្ហបុរីពិតជាអាចសម្រេចបានមែនរហូតដល់ឆ្នាំ1965ពេលនោះមិនសឹងមានអ្នកជឿទេថាតើអាចរស់ដោយម្ដេចទៅដែលសង្ហបុរីជារដ្ឋតូចដែលគ្មានធនធានហើយអាចផ្ដាច់ខ្លួននោះសង្ហបុរីក៏បានធ្វើយ៉ាងណាឲ្យប្រកាសថាដំបូងឡើយពួកគេនឹងជារដ្ឋឯករាជ្យហើយប្រកាសថាគេគឺជាសាធារណរដ្ឋសង្ហបុរីដែលមានអធិបតេយ្យភាពច្បាស់លាស់មានប្រជាជនហើយនឹងមានរដ្ឋាភិបាលតែរដ្ឋាភិបាលដំបូងគេនោះគឺដោយលោកលីខ្វាន់យូនោះហើយសង្ហបុរីដែលមានប្រជាជនបច្ចុប្បន្ននេះតិចណាស់6លានអ្នកហើយភាគច្រើនជាជនបរទេសដោយសម្បូរទៅដោយជនជាតិដទៃដូចជាជនជាតិចិនកាន់កាប់ស្ទើរដល់ 75% នៃចំនួនប្រជាជនសរុបម៉ាឡេដល់ទៅ 15% ឥណ្ឌា 7% ដែលពួកគេទាំងអស់នោះមានសញ្ជាតិសង្ហបុរីតែដោយសារតែការដឹកនាំរបស់លោកលីខ្វាន់យូរដ្ឋាភិបាលរបស់លោកអាចគ្រប់គ្រងរបាយខុសគ្នានៃជនជាតិនិងសាសនាដែលគេយកឃើញថាវាគឺជាការលំបាកមួយរហូតដល់គេទទួលស្គាល់បានថាសង្ហបុរីមិនមែនជាកោះថ្មទេក៏ប៉ុន្តែជាកោះពេជ្រមកដល់ចំណុចនេះខ្ញុំសូមនិយាយឲ្យស៊ីជម្រៅថាតើលោកលីខ្វាន់យូដឹកនាំប្រទេសដោយបដិសេធដែលអាចធ្វើឲ្យមានលក្ខណៈលូតលាស់យ៉ាងឆាប់រហ័សពីបាត់ដៃទៅទេបាននោះបរិះរុកនេះត្រូវបានគេដឹងថាបានបញ្ចូលនៅមនោគមវិជ្ជាសិក្សាធិការគ្រប់ចន្ទធ្នាក់តែម្ដងនៅពេលដែលអត់លោកបានប្រាប់សង្ហបុរីថាសង្ហបុរីគ្មានពេលទាំងគិតថាខ្លួនឯងអត់ក្រឬបរាជ័យនោះទេត្រូវគិតថាវាសនារបស់សង្ហបុរីគឺស្ថិតនៅក្នុងដៃរបស់ប្រជាជនសង្ហបុរីតែមួយគត់បើទោះបីបានផ្ដាច់ខ្លួនជារដ្ឋអធិបតេយ្យមួយដែលកំសត់ធនធានសម្ដៅលើធនធានធម្មជាតិហើយក៏កំសត់នៅធនធានមនុស្សទៀតដែលសម្ដៅទៅលើបរិមាណថាមានតិចមានសម្បូរតរជនជាតិដទៃតែលោកលីខ្វាន់យូបានប្រមាណមើលឃើញថាទោះបីជាតិចបែបនេះក្តីនៃចំនួនធនធានប្រជាជនក៏ត្រូវតែធ្វើឲ្យចំនួនធនធានប្រជាជននោះមានគុណភាពដូច្នេះលោកក៏ចាប់បានធ្វើការបង្វឹកវើនឲ្យប្រជាជនសង្ហបុរី
ីនឹងមានការអប់រំខ្ពស់ទាំងផ្នែកបញ្ញាស្មារតីកម្លាំងកាយខ្ល้ายទៅជាកម្មករជំនាញជាន់ខ្ពស់គឺជាបុគ្គលិកដែលមានវិជ្ជាជីវៈហើយក្នុងនាមលោកគឺជាអ្នកដឹកនាំលោកបានចាប់ផ្ដើមធ្វើនយោបាយការទូតសេដ្ឋកិច្ចលោកចេញទៅក្រៅប្រទេសលោកទៅអំពាវនាវឲ្យមានការវិនិយោគចូលទៅក្នុងប្រទេសពេលនោះគេទៅសើរលោកលីខ្វាន់យូខ្លាំងណាស់នៅមជ្ឈដ្ឋានអន្តរជាតិលោកប្រៀបបានដូចជាប្រធានទីផ្សារសេដ្ឋកិច្ចសង្ហបុរីទាំងមូលអញ្ចឹងលោកលីខ្វាន់យូដែលធ្វើដំណើររាប់រយលើកលោកមិនមែនត្រឹមតែទៅជួបអ្នកនយោបាយនោះទេលោកទៅជួបសហគ្រិនលោកទៅជួបធុរជនលោកទៅជួបម្ចាស់សាជីវកម្មពហុជាតិធំធំក្រៅតែពីរឿងរ៉ាវនៃមុខជំនួញឬសេដ្ឋកិច្ចលោកធ្វើដំណើរទៅជួបសកលវិទ្យាការនៃសកលវិទ្យាល័យអន្តរជាតិធំធំលោកទៅទីនោះដើម្បីអ្វីគឺដើម្បីទៅសុំអាហារូបករណ៍ទៅសុំកិច្ចសហប្រតិបត្តិការសម្រាប់សិស្សនិស្សិតសង្ហបុរីសម្ដៅចង់លើកកម្ពស់ការអប់រំឲ្យមានគុណភាពទាំងប្រព័ន្ធអប់រំរបស់សង្ហបុរីដែលមានស្រាប់ទៅហើយនោះហើយសម្រាប់ប្រជាជនសង្ហបុរីផងដែរនឹងគឺជាមធ្យោបាយមួយនៅក្នុងការធ្វើការផ្លាស់ប្ដូរផ្នែកវប្បធម៌និងការអប់រំបើនិយាយអំពីសេដ្ឋកិច្ចលោកលីខ្វាន់យូតែងតែផ្ដល់នៅឯពិសេសឬក៏ហៅថាភាពយូនិកសម្រាប់ប្រទេសរបស់លោកដូចនឹងនយោបាយផងដែរនៅផ្នែកសេដ្ឋកិច្ចប្រទេសសង្ហបុរីគឺមានទីផ្សារសេរីក៏ប៉ុន្តែសេរីមូលធនដែលដឹកនាំដោយរដ្ឋដែរអង់គ្លេសគេហៅថា state-led capitalism លោកបានរៀបចំមានការអនុគ្រោះឬការលើកលែងពន្ធហើយនឹងការលើកទឹកចិត្តទៀតលោកយកឈ្មោះរដ្ឋាភិបាលរបស់លោកតែម្ដងទៅវិនិយោគរួមជាមួយនឹងសាជីវកម្មពហុជាតិទាំងអស់នោះដូចជាក្រុមហ៊ុន Tata, Rolli, IBM, Mitsubishi ដើម្បីធ្វើយ៉ាងណាឲ្យក្រុមហ៊ុនទាំងអស់នោះមានទំនុកចិត្តកាន់តែខ្លាំងឡើងហើយលោកក៏ស្នើឲ្យក្រុមហ៊ុនទាំងអស់នោះក្នុងពេលដំណើរគ្នាជួយបណ្ដោះបណ្ដាលដល់កម្មករសង្ហបុរីផងព្រមជាមួយគ្នានេះនៅពេលដែលមាននៅកង្វះកម្លាំងពលកម្មលោកបានផ្ដល់នឹងការលើកទឹកចិត្តការតេទៀងដល់យុវជនដែលមានសក្តានុពលពីក្រៅប្រទេសជាពិសេសគឺពីប្រទេសម៉ាឡេស៊ីឲ្យមកធ្វើការនៅសង្ហបុរីលោកផ្ដល់នៅសញ្ជាតិភ្លាមភ្លាមតែម្ដងហើយនៅក្នុងវិស័យយោធាវិញគឺលោកបានយកអ៊ីស្រាអែលនិងប្រទេសឥណ្ឌាធ្វើជាគ្រូបណ្ដុះបណ្ដាលហើយចំណុចដ៏សំខាន់មួយទីគឺផ្នែកអភិបាលកិច្ចរដ្ឋាភិបាលរបស់លោកលីខ្វាន់យូគឺដុតដៃដុតជើងទាំងព្រមគ្នាតែម្ដងលើគ្រប់វិស័យទាំងអស់ហើយនឹងការធ្វើការងារបែបអន្តរវិស័យរៀបចំគោលនយោបាយដែលមានភាពបត់បែនរហ័សហើយរៀនសូត្រពីកំហុសរបស់ខ្លួនក៏ដូចជាចេះមើលពីកំហុសរបស់ប្រទេសដទៃជាពិសេសគឺផ្ដល់ឲ្យនៅភាពទុកចិត្តបានយ៉ាងមហិមាដល់ប្រជាពលរដ្ឋសង្ហបុរីដោយបញ្ជាក់ថារដ្ឋាភិបាលមួយនេះគឺជារដ្ឋាភិបាលស្មោះត្រង់សុចរិតគ្មានអំពើពុករលួយទោះបីជាកាចមិនម៉ាត់ឬគេហៅថាផ្ដាច់ការខ្លាំងពេកក៏ដោយនោះត្រង់ចំណុចនេះហើយបានជាមជ្ឈដ្ឋានជាតិនិងមជ្ឈដ្ឋានអន្តរជាតិទទួលស្គាល់ថាសង្ហបុរីជារដ្ឋផ្ដាច់ការតែក៏ព្រមទទួលស្គាល់ផងដែរថាផ្ដាច់ការរបស់សង្ហបុរីនេះគឺជាអំពើផ្ដាច់ការដែលមានលក្ខណៈភ្លឺស្វាងព្រោះផ្ដាច់ការគេឲ្យតម្លៃទៅលើយុត្តិធម៌សង្គមសន្តិសុខសណ្ដាប់ធ្នាប់សេចក្តីថ្លៃថ្នូរនិងសុភមង្គលរបស់ប្រជាពលរដ្ឋគេកញ្ញាបានរៀបរាប់ពីកំណត់កំណត់សង្ហបុរីក៏ដូចជាការដឹកនាំប្រទេសនេះដោយលោកលីខ្វាន់យូចុះកូនលោកលីខ្វាន់យូវិញមានការដឹកនាំប្រទេសសង្ហបុរីដោយមិនដាច់ជាមួយនឹងការឡើងកាន់អំណាចបានដោយដូចមិនដាច់ទៅសម្រាប់ការដឹកនាំរបស់កូនលោកលីខ្វាន់យូគឺវាមានការពាក់ព័ន្ធជាមួយនឹងលោកលីខ្វាន់យូដូច្នេះខ្ញុំសូមនិយាយបន្តិចពីលោកលីខ្វាន់យូក្រោយពេលដែលលោកឈប់ធ្វើជានាយករដ្ឋមន្ត្រីគឺនៅពេលនោះលោកនៅតែធ្វើជាប្រធានមូលនិធិទ្រព្យសម្បត្តិរដ្ឋទាំងក្រុមហ៊ុនវិនិយោគទេម៉ាសាក់និងក្រុមហ៊ុនសាជីវកម្ម GIC ដែលជាក្រុមហ៊ុនសាជីវកម្មវិនិយោគសង្ហបុរីរបស់រដ្ឋរហូតដល់រុកលោកចាស់ជរាតែម្ដងថែមពីនេះទៅទៀតលោកគឺជាគ្រូបង្គោលរដ្ឋមន្ត្រីគឺ Minister Mentor ដែលជាតំណែងមួយស្ថិតនៅក្នុងគណៈរដ្ឋមន្ត្រីរបស់រដ្ឋាភិបាលកូនរបស់លោកដំណែងនេះត្រូវបានលើកឡើងដោយមន្ត្រីរដ្ឋមន្ត្រីជាច្រើនកោតសរសើរថាលោកគឺជាបិតាមហាគោលនយោបាយហើយនេះគឺជាយីហោមួយសម្រាប់គ្រួសារលោកដែលគេហៅថា Liberal យីហោលីយីហោដល់ល្បីយីហោដល់ឧត្តមឧត្តមលោកលីបានប្រកាសកន្លងមកថាលោកមានគោលបំណងឲ្យកូនប្រុសរបស់លោកបន្តវេនលោកមិនបានបដិសេធទេនៅមុខមហាជនថារុកលោកគឺជាអ្នករៀបចំទុកដាក់ឲ្យកូនរបស់លោកចេះត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ឲ្យសមនឹងភាពវៀងវៃនិងសមត្ថភាពរបស់ខ្លួនស្របទៅតាមអ្វីដែលគេហៅថាសង្គមមេរីតូក្រាស៊ីរបស់សង្ហបុរីជាខ្សែសំណាងលោកលីសេឡុងដែលជាកូនច្បងត្រូវបានក្លាយទៅជាអ្នកបន្តវេននៅក្នុងគណៈដែលប្អូនទី2បានបដិសេធចូលនៅក្នុងវិស័យនយោបាយនោះទេដោយប្អូនទី2នោះបានផ្ដោតទៅលើវិស័យអាកាសចរនាំឲ្យអាកាសចរសង្ហបុរីនឹងលេចធ្លោមួយនៅក្នុងពិភពលោកហើយគេក៏ជាម្ចាស់រោងចក្រម៉ាស៊ីន Rolls-Royce សម្រាប់យន្តហោះទៀតផងដែរហើយកូនស្រីវិញគឺជាវេជ្ជបណ្ឌិតបើតាមសាច់អប់រំសាច់ការងារយើងអាចគិតទាំងអស់គ្នាថាតើលោកលីសៀងឡុងស័ក្តិសមជាមួយនឹងទ្រឹស្ដីមេរីតូក្រាស៊ីនឹងជានាយករដ្ឋមន្ត្រីដែរឬទេដោយបរិះរូបនេះគឺជាបញ្ញវន្តជាន់ខ្ពស់មួយរូបផ្នែកគណិតវិទ្យានិងវិទ្យាសាស្ត្រកុំព្យូទ័រមកពីសាកលវិទ្យាល័យ Cambridge ហើយជាអ្នកជំនាញរដ្ឋបាលសាធារណៈមកពីសាកលវិទ្យាល័យ Oxford ដែលគេយល់ឃើញថាមានមេដឹកនាំ
មានគតិបណ្ឌិតផ្នែកបច្ចេកវិទ្យាបែបនេះនាំឲ្យសម័យកាលរបស់លោកលីសៀនឡុងនឹងពិតជាល្បីផ្នែកបច្ចេកវិទ្យាផ្នែកនវានុវត្តន៍មានទីក្រុងដ៏ឆ្លាតបំផុតមានទីក្រុងដែលមានអនាម័យបំផុតដែលផ្ដល់នូវផាសុកភាពនិងភាពទំនើបសម្បូរបែបដល់ប្រជាពលរដ្ឋជាមួយនឹងគុណភាពស្តង់ដាររស់នៅស្រួលដែលអ្នកខ្លះគេហៅថាសង្ហបរិយរស់នៅក្នុងពេលអនាគតទៀតលោកលីសៀនឡុងក្រៅតែពីនេះក៏ជាទាហានមួយរូបផងដែរលោកធ្លាប់ធ្វើទាហាន13ឆ្នាំមុននឹងលោកទៅបន្តការសិក្សានៅក្រៅប្រទេសហើយលោកក៏សម្រេចចូលនិវត្តន៍ត្រឹមអាយុ33ឆ្នាំបន្ទាប់មកការចូលនិវត្តន៍របស់លោកគឺជាដំណើរឆ្ពោះទៅរកវិស័យនយោបាយនៅក្នុងពេលនោះលោកដើរផ្លូវក្នុងនាមជាប្រធានអភិបាលគ្រប់គ្រងនិងលំនៅឋាននៅក្នុងសភាជាតិត្រង់សម័យកាលនោះលោកចាប់ផ្ដើមសាងកេតសព្ទល្បីឡើងល្បីឡើងនៅក្នុងទីក្រុងមួយនេះលោកសាងស្នាដៃដ៏សំខាន់នោះគឺគម្រោងយកនៅផ្លូវរថភ្លើងក្រោមដីនិងឆ្លងសមុទ្ររបស់ប្រទេសសិង្ហបុរីហើយក្រោយមកលោកក៏ក្លាយទៅជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុក្រោយតែពីប្រមាណឆ្នាំដែលលោកគោឈុកតុងឡើងទៅជានាយករដ្ឋមន្ត្រីមានការស្រាវជ្រាវមួយដែលយើងបានដឹងពីលោក Michael Diba ដែលជាសាស្ត្រាចារ្យមួយរូបនៅសាកលវិទ្យាល័យ Finder លោកបានដឹងថាលោកគោឈុកតុងគ្រាន់តែជានាយករដ្ឋមន្ត្រីសមចតតែប៉ុណ្ណោះតាមពិតគេរងចាំលោកលីសៀងឡុងតែរងចាំបរោះនេះទាល់តែគាត់មានប័ណ្ណសតគ្រប់គ្រាន់សម្រាប់ដឹកនាំប្រទេសនេះហើយក៏ដើម្បីទុកពេលឲ្យលោកលីសៀងឡុងនេះព្យាបាលជំងឺមហារីករបស់លោកផងដែរនៅក្នុងកំឡុងការដែលលោកគោកាន់កាប់អំណាចបាន3អាណត្តិគ្រួសារលោកលីក៏មានការភ័យខ្លាចដែរទី1ភ័យខ្លាចលោកគោបង្កើតបណ្ដាញកាន់តែច្រើនបំផុតហើយភ័យខ្លាចទី2គឺបកអក្រាទៅលើរឿងរកស៊ីរបស់ក្រុមគ្រួសារលោកដោយការនោះគឺក្រុមគ្រួសាររបស់លោកលីបានមានគម្រោងអភិវឌ្ឍខុនដូហើយត្រូវបានដឹងថារដ្ឋាភិបាលរបស់លោកគោបានមានគោលបំណងនៅក្នុងការរៀបចំដាក់បណ្ដឹងបើការសុំកេតទីផងតែខណៈនោះជាសំណាងដែលលោកលីសៀនឡុងគឺជារដ្ឋមន្ត្រីហិរញ្ញវត្ថុទើបដល់ឆ្នាំ2004លោកលីសៀនឡុងក៏ក្លាយទៅជានាយករដ្ឋមន្ត្រីរបស់ប្រទេសនេះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅក្នុងឆ្នាំ2011ដែលនៅក្នុងឆ្នាំនោះគឺជាឆ្នាំនៃការបោះឆ្នោតលោកលីសៀនឡុងគឺជាអ្នកបញ្ចប់តំណែងឪពុករបស់លោកមុននឹងមានការចោទប្រកាន់ថាឪពុករបស់លោកនេះជួយឃោសនាការបោះឆ្នោតឆ្នាំ2011ពេលនោះគេជឿជាក់ថាលោកលីសៀនឡុងកំពុងតែមានគំនិតអ្វីមួយហើយបន្ទាប់មកគេក៏ឃើញថានៅក្នុងការបោះឆ្នោតឆ្នាំ2011ហើយនៅឆ្នាំ2015បក្សសកម្មភាពប្រជាពលរដ្ឋបក្សកណ្ដាលអំណាចបច្ចុប្បន្នរបស់សង្ហបរីឬអង់គ្លេសហៅថាបក្ស PAP បានថយចុះនឹងការគ្រប់គ្រងបន្តិចម្ដងបន្តិចម្ដងត្រង់នេះមានន័យថាយីហោលីក៏អាចនឹងថយចុះប្រជាប្រិយភាពផងដែរតែចំណុចនេះមែនទេដែលជាហេតុនាំឲ្យលោកលីមិនផ្ទេរអំណាចឲ្យកូនប្រុសរបស់លោកចាខ្ញុំគិតថាមកដល់ទីនេះយើងរកឃើញចំណុចមួយដែលជាចម្លើយបានថាតើហេតុអ្វីបានជាលោកលីសៀឡុងមិនបន្តតំណែងឲ្យកូនប្រុសរបស់លោកហើយមានចំណុចដែលអាចមើលឃើញផ្សេងទៀតនោះគឺលោកចង់រក្សាកេរ្តិ៍ឈ្មោះត្រកូលីដែលជាត្រកូលស្ថាបនិកប្រទេសសង្ហបុរីដើម្បីកុំឲ្យថាកាន់អំណាចជ្រុលហួសហេតុជាមួយគ្នានេះលោកលីក៏ធ្លាប់បញ្ជាក់ផ្ទាល់ដល់ខ្លួនលោកចុះផ្សាយនៅក្នុងកាសែត The Independent Singapore ឲ្យដឹងថាមិនប្រកាសថាពួកគេទាំងអស់នោះមាននៅចំណាប់អារម្មណ៍នៅក្នុងវិស័យនយោបាយនោះទេបើទោះបីជាពួកគេមានសិទ្ធិក៏ដោយក៏ប៉ុន្តែលោកមិនគិតថាពួកគេមានអារម្មណ៍ថានោះគឺជាកាតព្វកិច្ចដែលត្រូវតែធ្វើសម្រាប់ពួកគេដែរហើយពួកគេមាននៅទំនួលខុសត្រូវរៀងៗខ្លួនរបស់ពួកគេនៅក្នុងអាជីពការងាររបស់ពួកគេដែលលោកយល់ឃើញថាវាក៏ជាផ្លូវនៅក្នុងការផ្ដល់វិភាគទានដល់សង្គមមួយនេះផងដែរដូច្នេះលោកនិយាយថាវាអាក្រក់ពេកសម្រាប់រូបលោកបើសិនជាបន្ថែមបន្ទុកទៅកាន់ពួកគេទាំងអស់នោះលោកក៏បញ្ជាក់ផងដែរថាវាពិបាកគ្រប់គ្រាន់ហើយសម្រាប់ពួកគេដោះស្រាយរឿងរបស់ពួកគេនីមួយនីមួយហើយត្រូវឲ្យមករក្សាឈ្មោះរបស់លោកជាឪពុកទីនេះហើយលោកក៏បានប្រាប់ទៅកាន់អ្នកកសែតឲ្យដឹងផងដែរថាលោកមិនមានមហិច្ឆតានៅក្នុងការទុកដាក់កូនចៅនៅលើវិថីនេះនោះទេក្រៅពីនេះទៅទៀតយើងបានដឹងថាកូនកូនរបស់លោកលីសៀឡុងមិនមានចំណាប់អារម្មណ៍នយោបាយឡើយក្នុងគណៈដែលកូនទី1របស់លោកមានជំងឺប្រចាំកាយហើយកូនប្រុស2នាក់ទៀតបង្ហាញថាគ្មានឆន្ទៈនយោបាយនោះទេមានតែឆន្ទៈនឹងបច្ចេកវិទ្យាហើយកូនស្រីបានបញ្ជាក់គឺលោកស្រីចង់រក្សាឯកជនភាពយ៉ាងសាមញ្ញជារួមទៅអាចនិយាយថាមាន3កត្តាដែលលោកលីសៀឡុងសម្រេចមិនផ្ទេរអំណាចឲ្យទៅកាន់កូនរបស់លោកទី1គឺលោកគិតគូរដល់កេរ្តិ៍ឈ្មោះរបស់ត្រកូលីដោយបារម្ភពីការធ្លាក់ចុះប្រជាប្រិយភាពដែលវាអាចនឹងប៉ះពាល់ទៅដល់កិត្តិយសដែលខំសាងមកជាយូរសាងមកយ៉ាងថ្លៃថ្នូរសាងមកយ៉ាងល្បីប៉ះពាល់ទៅលើមុខចំនួនទី2ហើយក៏អាចនឹងប៉ះពាល់ទី3គឺទៅលើវាសនាបាក់បើសិនជាបន្តកាន់អំណាចបែបខ្សែស្រឡាយចំណុចទី2ធំគឺក្នុងនាមលោកជាឪពុកលោកមើលឃើញថាមេរីតូក្រាស៊ីនឹងគឺវាមិនអាចអនុវត្តដោយកូនកូនរបស់រុកលោកនោះទេពួកគេចូលចិត្តវិស័យបច្ចេកវិទ្យាពួកគេចង់រក្សាឯកជនភាពពួកគេមិនមានសមត្ថភាពដោយសារតែមិនមានសុខភាពល្អទៀតនឹងចំណុចចុងក្រោយគឺសម័យខ្លួនគេតែម្ដងបើ
សម័យខ្លួនមិនមានចំណោចិត្តមិនមានឆន្ទៈមិនមានមច្ឆតារឿងនេះគឺមិនអាចទៅរួចនោះទេនេះបើយើងនិយាយបន្ថែមអំពីរចនាសម្ព័ន្ធមានបែបផែនគឺមានការបោះឆ្នោតរួចជាស្រេចហើយនៅក្នុងគណៈបព្វភិភីនៅក្នុងការបន្តថាតើបុគ្គលរូបណាជាអ្នកត្រូវឡើងធ្វើជានាយករដ្ឋមន្ត្រីបន្ទាប់សូមអរគុណកញ្ញាចំពោះការស្រាវជ្រាវនិងបកស្រាយខ្ញុំគិតថាយើងគួរមានប្រធានបទពីនាយករដ្ឋមន្ត្រីទី4របស់ប្រទេសតូចតែក្លឹមនេះឯកភាពខ្ញុំគិតថាយើងគួរនិយាយពីលោក Lawrence Wong តែយើងចង់ដឹងថាលោក Lawrence Wong ពិតជាមានសមត្ថភាពស័ក្តិសមជាមួយនឹងតំណែងដូចជាមានទ្រឹស្ដី meritocracy របស់សង្ហបរិយដែរឬទេហើយយើងចង់មើលថាតើការដឹកនាំរបស់លោកនៅពេលខាងមុខនេះនឹងដូចម្ដេចខណៈដែលសង្ហបរិយជាប្រទេសមួយដែលក្មេងឆ្លាតមានចរិតគុតមុតគួររៀនសូត្រនិងជាសមាជិករបស់អាស៊ានផងដែរ